បាទតែអាតំណាំតំណោយើងវារីកចម្រើនទៅអ្នកភូមិផងគេមកទិញក៏ឲ្យខាងហ្នឹងក៏បានចំណូលហ្នឹងបដោះបដោះបដោះអូយើងលក់ឲ្យអ្នកអ្នកឃុំអ្នកភូមិណែយើងស្ដំលុយហ្នឹងដោះបំណុលបដាបដាបដាយើងគាត់ដោះបំណុលគេចិត្តរួចតែប៉ុន្តែបើសិនតែគាត់លក់គូលក់ក្របីថែមទៀតហ្នឹងគឺគាត់រស់ស្រួលលែងចាក់គេហើយខ្ញុំប្រហែលឆ្នាំហ្នឹងទៅបានប៉ុណ្ណេះបងដូចទៅបាន3ឆ្នាំហើយ3ឆ្នាំនិយាយមិន3ឆ្នាំប៉ុន្តែគូគាត់តាំងពី3ក្បាលឡើងប្រហែលហើយហើយហើយងន់ទៀតគាត់ក៏កើនកើនហើយអាតំណាំគាត់ដែលដាំបន្ថែមបន្ថែមហ្នឹងដូចយើងតនេះយើងចេះតែធ្វើវាបដាបដាយើងលែងរត់ទៅខ្ញុំគេរត់ទៅស៊ីស្ងួរគេនៅងានអីណាយើងជួយប្រមូលកម្លាំងយើងមកធ្វើអាតិចតិចតិចជុំវិញផ្ទះយើងហ្នឹងបាទអញ្ចឹងចង់សួរផ្ទៃដីប៉ុន្មានហើយគ្នាប៉ុន្មានអ្នកធ្វើអានប៉ុណ្ណេះបងបើតាមស្ដាប់ដូចធ្វើតែពីអ្នកផ្ទៃប្រពន្ធទេកូនគេរៀនអូហើយគាត់មានដាំស្មៅគាត់មានដាំអីអញ្ចឹងទុកឲ្យគោស៊ីទៅបាទគាត់ទៅទិញអានេះដែលគេច្រូតមកគេលក់នៅតាមស្រែបាទបើហើយឥឡូវតំណាំគាត់ច្រើនទៅច្រើនទៅគាត់អាចប្រមូលផលពីអានឹងរាល់ថ្ងៃភូមិគេមកទិញនៅនឹងខ្លះក៏គាត់ចែកឲ្យហូបអញ្ចឹងទៅខ្លះក៏គាត់ឲ្យក្របពូទៅធ្វើដោយគាត់អញ្ចឹងទៅបាទអានេះការចែកម្លែករបស់គាត់ចុះនេះពូគាត់ចេះធ្វើអានឹងកើតឲ្យគាត់មិនកំណាញ់ទេគាត់នឹងប្រឹកប្រហាត់បរិញ្ញាគេបន្ថែមទៀតឲ្យធ្វើដោយគាត់អញ្ចឹងដែរបាទដំបូងដែលយើងចាប់ផ្ដើមគឺយើងអត់ជាប់បំណុលគេបន្ថែមទៀតបងចាប់ដើមគឺបំណុលដែលយើងខកចិត្តគេវាត្រឹងគឺត្រឹងតែមួយរយៈគេប្រហែលខែក្រោយមកផលតំណាំគាត់បានគាត់ចាប់ផ្ដើមដោះបានដោះបំណុលនឹងបានបដាចុះការដំបងនេះអាការតប្រព័ន្ធទឹកនេះមិនវិញបងយកលុយទាំងដុំបណ្ដោយឬយើងតជាដំណាក់កាលសំចេញទីចេញទីដើមទុនដែលបងតិចបងតិចលក់បន្លែលក់ប្រឡុកលក់មន់លក់ជ្រូកដែលគាត់ពើនៅហ្នឹងគាត់អត់បន្ថែមបំណុលហ្នឹងទៀតទេអត់បន្ថែមចាអានេះមានលជីវៈស្មាន់ណានេះគាត់ហ្នឹងហើយចុះតតដល់ណាវិញហ្នឹងនេះថាពុលមកធ្វើអញ្ចឹងបើស្អីថាប្រើទឹកភ្លើងអីប្រើពីអាហ្នឹងដែរខ្ញុំអត់ចេះនិយាយពីគាត់ធ្វើគេដាំបាយបានបាទដាំបាយដាំស្លអីគាត់ប្រើពីតែណាធុងបញ្ចូលវាអូវាហូរតាមទយោទូអត់តាន់ទយោគៀវគាត់ដាក់ទៅមកប្រើទឹកគាត់មកថែព្រោះខ្ញុំឃើញឆ្លាប់ឃើញគេប្រើអញ្ចឹងអរជីវៈស្មានអញ្ចឹងខ្ញុំមិនទីកម្មនេះបោះលោមែនតាឲ្យតែយើងឲ្យតែយើងដាក់ចិត្តបាទយើងគ្រាន់តែយើងគ្រាន់តែប្រវាក់3ខែបើយើងអាចបានទៅដល់ចំណុចហ្នឹងយើងនឹងទុកដីចោលយើងដើរទៅទីឈ្នួលគេហើយចែកដៃដល់គាត់ទៅសោតគាត់គឺគាត់ប្រវាក់ដែរហ្នឹងយើងមិននៅគេតរកថាបានទេខ្ញុំសិនចូលបងមើលថាបាក់ក្នុងយុគពេលបែកខែនោះបាក់ប្រាក់នឹងថាយើងអត់បានទៅធ្វើអីខាងក្រៅទេយើងមកធ្វើអាហ្នឹងដើម្បីចង់យកផលដើម្បីហូបអញ្ចឹងសំខាន់ផ្គត់ផ្គង់ខ្លួនឯងឲ្យទៅញ៉េះសិនផ្គត់ផ្គង់ខ្លួនឯងបានតែខ្លួនឯងតាមរយៈពេល3ខែតែផលវាបានមកយើងហូបចប់ស្រួលហើយចាំទៅហើយចាំទៅគួយទៅបាក់អូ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 ជីបលែងចេះរបស់ទ្រពរបស់យើងបើគេមានចៅមានអីចង់លួចក៏គេដឹកគោដឹកអីរបស់យើងតែអត់កើតដែរតែបើរបងមិនមកដល់គេកាត់ប៉ັດគេដឹកគោយ៉ាងម៉ានគឺអានេះគឺមិនងាយអានេះគឺគេចង់លួចណាទី2គឺប្រព័ន្ធទឹករបស់យើងពេលដែលខែវស្សាមកគឺវាចូលពេញនឹងអញ្ចឹងនៅជុំវិញយើងគេរីអស់យើងនៅមានទឹកក្នុងបលែងប្រើបានមួយខែពីរខែតែមុខទៀតទី3គឺនិយាយអំពីប្រព័ន្ធនៃការអនុលូតលាស់ទៅពេលណាដែលយើងធ្វើអញ្ចឹងតាមទីកន្លែងនេះគឺយើងធ្វើជាផ្លូវចឹងដល់ពេលយើងធ្វើជាផ្លូវទៅទោះបីណោះលិចក៏យើងនៅតែមានផ្លូវបើចេញចូលជុំវិញនឹងដែរយើងធ្វើកវ៉ាត់វាអញ្ចឹងវាបានប្រយោជន៍3ទាំងមធ្យោបាយធ្វើដំណើរទាំងទឹកហើយទាំងរបងការពារហើយមួយជាងរបងដែលយើងដាក់លូអញ្ចឹងណាអូបើយើងចូលដូចគ្នាហើយបងក្រោមក្រាតែ4សន្លឹក4នាងលីតែអ្នកមួយមកដាក់មកគូហ៊ានឆ្លងគូទៅគូហ៊ានឆ្លងគេគូហ៊ានទៅល្ងឹតដ៏អូមែនគូលង្កត់ដើមបាត់នេះគាត់ចូលភ្នែកវាគូលង្កត់ដើមបាត់នេះប៉ុណ្ណឹងគាត់ហិនលោទេណា
មនុស្សហ៊ានលោតមនុស្សហ៊ានលោតអាចឹងបានថាពេលដែលយើងចោលនឹងមនុស្សវាបានដល់លោតមិនមែនប៉ុណ្ណេះគោមកអត់រួចទេគេនេះខ្នងក្តាមកផងបាទអត់ទេបើចោលនឹងលួចនឹងលួចបានដែរទេណាប៉ុន្តែវាពិបាកតែជាយុទ្ធសាស្ត្ររបស់យើងគឺប្រព័ន្ធនឹងឯងដែលប្រព័ន្ធដែលយើងធ្វើយុទ្ធសាស្ត្រធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយអញ្ចឹង